para masyarakat yang berada padaយើងសម្រាប់ខាងក្រៅថាខ្ញុំទៅសុំសិលពីលោកសិលមិនមែនសុំបានទេហើយលោកក៏មិនអាចចែកសិលឲ្យបានដែរបើមិនតែលោកចែកសិលឲ្យបានក៏លោកមានកំណត់សិលមកយកបន្តិចមកយកបន្តិចហុចដូចនំប៉័ងអញ្ចឹងណាព្រោះក៏ចេតនាហាងទេវេពេលឡើងពទានេះខ្ញុំមានតែខុសទាំងឡាយតថាគតហៅចេតនាចតុសិលចេតនាចតុសិលចិត្តយើងខាងក្នុងចតុសិលក៏យើងវាតាមតែភាពយើងទៅខាងទៅឥឡូវយើងវាបាន5កថាបទទាំងអស់បើសិនជាវាគ្រប់5យើងដឹងតែយើងមានសិល5ណាមួយឥឡូវសិល8សិល8មានកថាបទ8ជាមូលដ្ឋានជាគ្រឿងកត់សម្គាល់ជាទីតាំងនៃអារម្មណ៍ដើម្បីទី1បាណានោះមិនចំណាំទី2សញ្ញាទានអ្នកនិយាយដល់គេទី3អព្រះមច្ចរិយៈមិនខ្សែវាធនខំទី4ឧស្សាហ៍និយាយដល់ទី5បរាណផតតបទី6វិការមិនខុសបាយក្នុងការខុសចាប់ជារឹងជ្រេទល់គ្នានឹងរយៈបាទរយៈហើយត្រង់ហើយរៀងគេខុសណាច់គីមិនជ្រាបមិនរកមិនប្រគំដូររត្រីមិនកាត់ពាក់ការកម្រងគ្រឿងប្រអប់គ្រឿងលៀបនតិដេកបច្ចាលះបង់នតិដេកទីអង្គុយគូប្រមាណប្រសានេះ8សិក្ខាបទយើងសួរខ្លួនឯងទៅតែយើងកាន់សិល8បានអត់កុំសួរគេហើយគេមិនចេះឆ្លើយទេព្រោះតើគ្មានអ្នកណាដឹងទេព្រោះនឹងលងនៅម្នាក់ឯងណាទៅទីបាយមានណាឲ្យដឹងនៅទីម្នាក់ឯងយើងសួរខ្លួនយើងមើលហើយយើងត្រូវមើលតើយើងធ្វើបានទេ8ណានឹងស្ថាប័ន8បើមិនជាយើងធ្វើអត់បានន័យថាយើងមិនយើងទៅ8ទេយើងគ្រាន់តែទៅសូត្រអថាងចតមនាកតាំងឧបសថੰហ្នឹងគ្រាន់តែសូត្រទេប៉ុន្តែយើងកម្មអត់បានទេអញ្ចឹងសិលមិនមែនបានដោយសារសូត្រទេសិលបានដោយសារការកម្មចេតនាអញ្ចឹងយើងពិនិត្យមើលសិល10ដែលពិសេសជាងសិល8ត្រង់ណាត្រង់មិនកាន់ដូចនេះចិត្តរូបប្រច្ចតៈបើលើនឹងកប៉ៅយើងសួរតែយើងកាន់សិលប្រមាណហើយយើងមិនមកសួរលោកគ្រូវត្តទេតែខ្ញុំកណាការសិលយើងដឹងខ្លួនយើងឯងហើយតើកាន់លុយក៏យើងដឹងមិនកាន់លុយក៏យើងដឹងទុកលុយក៏យើងដឹងមិនទុកលុយក៏យើងដឹងយើងដឹងខ្លួនយើងឯតាអញ្ចឹងក្នុងសម័យណាដែលយើងកាន់លុយហ្នឹងគឺវាដាច់សិលហើយ10ហ្នឹងវាមិនបានទេគឺយើងដឹងខ្លួនយើងតែយើងមិនបានអញ្ចឹងមកទៅទៅបាច់វេទនាជាកក្រៅពីខ្លួននេះឲ្យដឹងអញ្ចឹងបានទៅវិញបានញ៉ាំកសលអីទៅចៅសួរថាអញបានទៅសមាធិសិល10ប៉ុន្តែសួរថាសិល10ហ្នឹងពិសេសជាងសិល8ត្រង់ណាមិនមែនពិសេសពីសិក្ខាបទទេពិសេសតាមសិក្ខាបទទេសិល8ដូចណាច់តគីហើយរមាលាបោកតោគ្នាអុយចាទី8ហើយដល់សិល10 8ណាច់តគីមាលាជា2ឡើង9ខែជាតិទៅរឹកឡើង10អញ្ចឹងយើងដឹងខ្លួនយើងហើយដឹងថាអញកាន់សិល10អត់បើសមាធិសិល10ហើយដូចនៅកប៉ៅសមាធិមិនឡើងទេមិនឡើងទៅជាសិល10ទេនេះតែមានលុយនៅកប៉ៅមិនឡើងទៅជាសិល10ទេពេលសមាធិហ្នឹងហើយបើសិនជាពេលសមាធិមិនមានលុយទេប៉ុន្តែស្អែកឡើងគេឲ្យលុយមកក៏ទុកក្នុងកប៉ៅទៅពេលហ្នឹងក៏ដាច់សិល10ដែរអញ្ចឹងពេលតែសិល10តើមិនកាន់លុយជាប្រកបដែរ10ថ្ងៃកន្លះខែមួយខែមិនកាន់លុយជាប្រកបដែរឥឡូវខ្ញុំកណាអាត្មានេះសូមលើករឿងមួយដើម្បីយកមកបញ្ជាក់អំពីកិច្ចការប្រដៅនៅក្នុងសម័យពុទ្ធផុសស័កព្រះមហន្តរាជនឹងជាពុទ្ធបិតានៃព្រះពុទ្ធទ្រង់ព្រះនាមផុសស័កហើយព្រះអង្គមានបរិជ្ជបទ3ទៀតក្រៅពីពុទ្ធ
ប៉ុន្តែព្រះរាជបុត្រទាំង3សុទ្ធតែមានតព្រះរាជបុត្រទី1មានកូនទាហាន500នាក់ព្រះរាជបុត្រទី2មានកូនទាហាន300នាក់ព្រះរាជបុត្រទី3មានកូនទាហាន200នាក់អស់1000នាក់កងតហើយព្រះមហិន្ទរាជដែលជាពុទ្ធបិតាដោយថាដល់ពេលប្រពុតបានត្រូវខ្លួនចាស់ហើយជំនាន់នោះមនុស្សអាយុ90000ឆ្នាំ90000ឆ្នាំបាទឆ្លោះអំ90000ឆ្នាំចង់ធ្វើបន់ក្បាច់មកទទួលព្រះតបពុទ្ធមកទូលអង្គមចាស់ហើយសូមពុទ្ធបុត្រមេត្តាអនុគ្រោះចាប់ទៅពេលនឹងទៅរហូតទូលអង្គមអស់អាយុបើសិនជាទូលអង្គមមិនតអស់អាយុទេគួរតែពុទ្ធបុត្រទៅបិណ្ឌបាតនៅទីឋានទូលព្រះអង្គមជារៀងរាល់ថ្ងៃហើយកុំទៅទទួលចង្ហាន់បិណ្ឌបាតនៅទីណាក្រៅអំពីទូលអង្គមជាអ្នកប្រគេនបើអត់ពីខ្ញុំណាទៅសូមព្រះអង្គទៅបិណ្ឌណាក៏បិណ្ឌយកនឹងតមកក៏ពោអាចមកទៅចង្ហាន់បាច់មកសូមគប់គប់ព្រោះខ្លួនចាយចាំឲ្យអស់អាយុសិនហើយសូមទៅឲ្យណាធ្វើបន់មិនទៅយកសូម្បីមហាជនក៏លើកអត់បានទៅបាត់បានដែរអញ្ចឹងពុទ្ធបិតាដើម្បីប្រពុតជាម្ចាស់ដើម្បីធ្វើសេចក្តីអនុគ្រោះដល់ពុទ្ធបិតាក៏ព្រះអង្គទ្រង់ទទួលដោយតនឯភាពនិយមពីមករាជបុត្រដែលជាប្អូនរបស់ព្រះពុទ្ធ3រូបចង់ធ្វើបន់នឹងព្រះពុទ្ធជាបងដូចជាពុទ្ធបិតាតែសូមឱកាសមានពេលបានធ្វើបន់ទេព្រោះពុទ្ធបិតាមិនឲ្យដាក់ចង្ហាន់ក្រៅពីព្រះអង្គទេខាងក្រៅមកប្រជនបទកើតមកគ្រាពេលឯងប្រមហិន្ទរាជដែលជាពុទ្ធបិតានោះក៏បានប្រើរាជបុត្រទាំង3នឹងកងត្រង់ពាន់ដើម្បីទៅបង្ក្រាបនៅទឹកត្រីពេលនោះមានតទាំង3បានដឹកនាំកងទ័ព1000រូបបានទៅបង្ក្រាបសត្រូវនៅតាមជនបទរៀបជាអស់ក៏រកទៅចូលទៅបែបពុទ្ធបិតាទូលពីជ័យជំនះពេលឯងព្រះជាលោកបានពោលថាមនីបុត្រទាំង3ដល់សម្រាប់តើអ្នកចាប់បានអីក្រៅអំពីគ្រឿងរៀបគេហៅការតោរៀបគេថាជាចេញមិនឲ្យទេយ៉ាងបណ្ដឹងសុំអីក៏បានពេញចិត្តណាស់បុត្រទាំង3ថាបបពិតបងខ្ញុំទូលអង្គមទាំងអស់គ្នាមិនចង់បានអីទេបងគឺសូមតែធ្វើបន់ជាមួយនឹងព្រះវិបោសូមធ្វើ7ឆ្នាំរីកទៅយូរណាស់បានទេ7ឆ្នាំក៏បានបាយហើយគឺឥឡូវបងខំសូម6ឆ្នាំមិនព្រមទេអញ្ចឹងសូម5ឆ្នាំ4ឆ្នាំ3ឆ្នាំ2ឆ្នាំ1ឆ្នាំនៅតែបន្តទៀត12ខែ9ខែ6ខែ3ខែម្នាក់ក៏នៅផងទៀតសំណោចប់ត្រឹម1ខែបានប្រមហិន្ទរាជគិតថា1ខែណាឲ្យចប់ពីពួកគេខំតែច្បាំងស្នែងឲ្យពោគេចង់បានអីយកទៅមកឲ្យបានអញ្ចឹងយើងឲ្យ1ខែម្នាក់3ខែពេលនោះឯងវាចប់ទាំង3បានហៅនាយគេហៅនាយគ្មានហើយអ្នកកាន់ធ្លាក់ទាំងពីររូបនាយគ្មានអ្នកកាន់ធ្លាក់ទាំងពីររូបមកប្រាប់ថាណែនេះអំណះពីថ្ងៃនេះទៅរយៈកាល3ខែឃ្លាំងរបស់យើងទាំង3រូបចូលអ្នកបើកចោះហើយអ្នកចំអិនផាត់ថ្វាយព្រះពុទ្ធដែលមានប្រសង់រាប់ម៉ឺនអង្គផងហើយចិញ្ចឹមផងត1000អ្នកផងកុំសួរយើងទៀតព្រោះយើងមិននិយាយអីទេគេថាអ្នកកេញជេវៈតិមិនទូលអីបន្តិចបន្តួចអាហ្នឹងបើយើងនិយាយសាមញ្ញយើងខំហាចូលខាង3យើងត្រូវការស្លៀកបំពាក់សម្ពុតកាសយៈសមាធិស10នៅជាមួយនឹងព្រះនឹងគាត់កាន់ទៅគាត់ប្រគល់លុយប្រគល់កាក់ប្រគល់មាសប្រគល់ប្រាក់នេះខ្ញុំកាន់ទុកដាក់យ៉ាងល្អហើយក៏បានទាញសម្ពុតកាសយៈយកមកស្លៀក
ហើយជាបនកម្មដ្ឋាន3ខែកាន់សិល10មិនវល់រកដល់ផុត3ខែទៅបានដាក់សិល10ទៅធ្វើវាតវិញនេះរឿងនេះដើម្បីយកមកធ្វើជាកត្តាមួយសម្រាប់ឲ្យពុទ្ធបរិស័ទយល់ឥឡូវហ្នឹងមេត្រាទាំង3កាន់សិល10 3ខែឥឡូវយើងតបគ្នាកាន់សិល10 10ថ្ងៃនេះ10ថ្ងៃនេះយ៉ាង10ថ្ងៃចឹងបងណា10ថ្ងៃនេះ10ថ្ងៃខ្លះកាន់សិល10ខ្លះសិល8ខ្លះសិល5តាមរឿងសិល5និងសិល8កាន់វិបាកប៉ុន្តែយក10ថ្ងៃដូចជាមិនគួរកាន់សិល5ទេវាទុកជាបញ្ញត្តិសកាន់សិល8ទៅដើម្បីជំរះចិត្តចម្រើនកម្មដ្ឋានឲ្យបានបរិសុទ្ធ10ថ្ងៃអ្នកកាន់សិល10អញ្ចឹងបុណ្យកាន់សិលនឹងត្រូវធ្វើដូចមេតបអញ្ចឹងប្រគល់លុយប្រគល់កាក់ផ្ទះសម្ែកូនចៅមើលថែចោលទៅមានប្រមាណដល់មកយកទៅឲ្យបើយកទៅជូនដល់កម្មកាយណាមានប្រមាណខ្លះយកមកព្រោះនេះមិនទៅជាសម្បូរដែរទេគឺសូនអូនខែជាគេច្រើនផងហ្នឹងជាង7000សិនជាស្មាចេះលឹកខ្លួនឯងឲ្យជាមិនអត់ចេះលឹកនឹងអូនខែដាក់យើងយកមកបានកទៅបានតែងៀតតែឆ្អើទៅលុយប្រមាណតែ50000ម្នាក់អីចឹងទៅយកមកប្រគល់ឲ្យគឺដូចជាអ្នកដើម្បីអ្នកនោះប្រគល់នេះផ្ទាំងអញ្ចឹងហើយយើងកាន់សិល10ឈប់គិតមកក្នុង10ថ្ងៃហ្នឹងអត់មានគិតរឿងលុយទៀតទេអត់មានលុយមានកាក់អីតទៀតអត់ទេណាយកមកជូនក៏មិនទទួលទេនៅប្រជែកទៅខាងគណៈកម្មការមិនទទួលទុកដាក់ដល់ខ្លួនឯងទេក្នុងការសិល10ធ្វើចឹងបានស្អាតណាហើយចាំបើសិនជាមួយយ៉ាងផង់តែបរលុយនៅកប៉ៅយ៉ាងផង់តែវិសុំរខណ្ឌថាយៈទេសារលេសហជាប្រតិលានិយាចាអ្នកទុយ៉ាងពេដាក់យ៉ាងពេបុសូមរត់បបព្រះអង្គដល់ចម្រើនហើយខ្ញុំកណាសូមសមាធិលើស្ថាប័នvừaលើឲ្យបែកណាគុំហើយសារីរៀងខ្លួនយើងថាអញ្ចឹងសិល10តាមលោចាឲ្យបាណាធាទានព្រមចរិយមុសាសរាលកានចគីវិលោចាជារឿងប្រយតៈបណ្ឌិតកបាលគិតមិនថាយ៉ាងមិនរួចអញ្ចឹងបើសិនជាលុយនៅកប៉ៅទេកុំថាជារូបប្រយតៈសូមត្រង់ឲ្យចាបាទនេះសូមត្រង់ឲ្យចាបាទអដ្ឋតៃលានិយាចានេះយ៉ាងវិញខ្ញុំកាលណាសូមសមាធិនៅស្ថាប័នដែលសិល8vừaទៅឲ្យតែណាគុំអាហ្នឹងទៅចានឹងចិត្តរឹងនឹងកប៉ៅអីអើថាចិត្តរឹងបរិចតាហើយនឹងកប៉ៅមានឡើងទេមិនឡើងទៅជាសិល10ទេនឹងទៅយល់ចឹងព្រោះនេះគឺជាសច្ចធម៌គេធម៌របស់ព្រះអញ្ចឹងតែយើងគិតទៅទៀតគិតថាប្រសពកម្មលុយមិនបានចុះប្រសំកម្មបានទេនេះបកទៅស្ដាប់បន្តិចទៅយើងសួរថាយ៉ាងណាយើងសួរថាចុះប្រសពកម្មបានអញ្ចឹងចុះប្រសំកម្មបានទេសាមណេរកម្មលុយបានទេចុះសាមណេរកុំសូត្រចិត្តរូបបើសាមណេរនៅតែសូត្រចិត្តរូបអញ្ចឹងកម្មលុយមិនបានទេវាចិត្តរូបតែកម្មកម្មលុយដែរអញ្ចឹងប្រសាមណេរមានលុយនៅធម្មយឹមមានលុយនៅហង្សៈអញ្ចឹងថាចិត្តរូបមិនដែរហើយចុះមិនថាបានទេដល់ដំណឹងក្រៅវិជាអថានេះកាន់សិល9សាមណេរជាន់ដល់ហើយសាមណេរជាន់មុនកាន់សិល10ហើយប្រសាមណេរជាន់ក្រោយកាន់សិល9អានេះចាំសួរព្រះទៅទូលព្រះកែខ្លួនឯងកែបានទៅប្រាប់ឧបជាបើថាព្រះមកទេឧបជានៅថាចិត្តរូបរចតៈព្រោះសាមណេរត្រូវកាន់សិល10ដែលសាមណេរកាន់សិល9
chẳng bằng những trăm rương nguội rương nằm na lên cà phê chấm ngon chấm nách chưa na vậy dân tôi được cảm viên được ca món lúc tôi khó ở đây che ta tốt rớt rương từ lô hàng căn đối lô căn từ thơi từ đó vay có một nách chưa na có ca thả bác sĩ đọc được lịch tử bởi ca tới ăn tuôn công căn rồi vậy nó ca thì đọc thích giúp cả năng cao đó con này ta đa của mọi ấy là nó về thì dân dân thời gian trong nghe nhưng nhận lẽ thì căn là ai đã lẽ từ mấy cho buồn thiệt buồn chạy buồn điên sâu đục điên sâu chấm rừng đi cứ chịu rừng để dương sợi đâm chỗ này được hạ bắt được dây sợi đập của miếng được ta sợi đập của miếng tạm này của miếng cái khấu miếng miếng đôi miếng còn căn mình cắn nên được dương chỗ này dương đâm chỗ này đã bỏ sợi chỗ này sợi thì về press này thả kalau jangan karai kalau jangan nampak karai cepat tekan setia pacatan linyuan yang besar ini. Nhắc phương nồng phương đó là bên bò sắt đại chỗ này nhật phương nồng phương ba là bên sài mọc đại chỗ này thì đây bò sắt nên mình bò sắt là chỗ này miền trần ná sầm ạt luôn chiêng luôn hay sầm ạt lời chân đưa chỗ này đó trong những cái tới phá số này sợ phèm phá số này sợ vay phá số này sợ đong phá số này sợ nên phá số này thì không phá số này anh ấy tới từ tua qua số này anh ấy bán tôi sợ các phút sát na đập nòng sẽ được chia càng khó thấy phút sát na đập nòng sẽ phải chưa được rồi và chưa được luôn ai mà từ cả chạy ba mình chia luôn ai thời cảm thành thể rốt và phút lực tổ thả menurut popeng kemian kombi menurut tekha menurut kho chẳng lại bên chất đòn bốn bên chất để thông bên chất chụp kiến sầm bay tại bầu thì chất là o rất là bầu thì chất dòng cho cả bầu thì chất thì tổ hay apa he atau niat thao cao hay niat thao đào giả luôn ai chỉ tìm công là bọc luôn bọc cô là tìm công để mình bán nè luôn ai chỉ tìm công bọc luôn chẳng phải được tu miền sát ở chưa luôn này cà phê bọc luôn ai mình cà phê bọc luôn ai và dương chuột luôn ai chẳng tới dương bắt ấy bắt bòn tròn bằng bò cỏ rồi dương ăn như chấm nước đi dương chuột luôn ai cà phê bọc luôn ai mình cà phê luôn ai sẽ trở nên xoay là một phần này mình miền giác thì pada anh from ná mau bằng cao khó nằm xuống cao phiêu xuống thì đã rơi thọ thì bởi dương chưa chắc là nó dương prăng còn bạc thôi dương prăng chậm đàn thôi liệt bằng cả bằng son ông bò khó vùng xuống ở tiên ở thuốc sông ở thì với sông là thiếu ông phí bẹt hàng trái được sạt na hàng trái rất là tê giác hàng trái bởi dương chưa chẳng ạ tại bờ sông thì dương mình chưa luôn ai thế anh ấy thì chưa tháo khó về lúc họ thì pada pro men thế bẹt tròn là pra trong này cao xuân dương của thằng nếu bị khô từng là tham cốt tròn là pra phơi đôi chỉ sầm mê hai nhẫn về phơi biết đó nhẫn về phơi đã cắt đấy rồi phơi trên là hàng phơi là chưa năm sầm mê trong là pra phơi ai thua đầm là căng tì ná hay của pra tới về lúc sầm mê nó ai của bọn tình hài nó là căng tì thằng cao tới là ai được bàn tranh từ ra từ lấy từ có lấy từ vật tập chiến vật tập chiến nước sầm mê còn cho chắc được đào đá lưỡi chiêu người đó tranh thâu mình tranh chiêu người đó dàn làm mới được phút còn là prap ta khui cha còn là tisna còn là prap ca lưỡi chiêu người đó theo ấy khui từ ma thích mình khui của luôn chiêu mình khui của chiêu ở chỉ bên trong thang khui chỉ bên của luôn chiêu bên chỉ bên của luôn chiêu với lưỡi chiêu người ta bóng viên là làm chuối cầu tê của này và chưa chắc được ở bao nhiêu chấm hàng ở đây được tiền nè sát na trong tu của khuôn anh thì phần khuôn này chưa từ lỡ ông phơi để khuôn bằng phơi chưa mới chặt để khuôn chưa chưa
នឹងស្វែងរកទៅដល់ពេលនេះដល់ណាកពូកែហុកលោកមានបរាយឲ្យធ្វើថោឲ្យកាន់សិលហើយសិល5ចេះសិល8ចេះនិយាយអើយសិល10ចេះនិយាយណាតាណាប៉ុន្តែសិល5សិល8សិល10នឹងមិនលោកឲ្យលោកគ្រាន់តែប្រាប់អញ្ចឹងទេប៉ុន្តែកើតជួយទៀតយើងកាន់លុយអានឹងដាច់សិល10យើងទីបែរនេះដាច់សិល8បើយើងផឹកទៀតដាច់សិល5ខ្លួនយើងជាអ្នកដាច់មិនមែនលោកឲ្យដាច់ទេនឹងយើងស្ម័គ្រចិត្តដាច់ខ្លួនឯងតែប៉ុន្តែខំលោកទេសនាក៏ប្រាប់អ្នកខ្លះទៅខំលោកទេសនាក៏ប្រាប់អញផឹកតែអញឲ្យចោះអីលោកមិនចាំបាច់ថាអញអីផឹកខ្លួនឯងទៅទោះលោកធ្វើអីយើងផឹកទៅហើយលោកគ្រាន់តែប្រាប់ទេចែកកាន់ដោយអញតាធ្វើអីលោកមានទៅអីលោកបានប្រាប់ទៅថាបត់10នោះបានទៅ10ម៉ោងវាជាទៅវិញខាងចុងដល់យើងកាន់បានលើយើងតាតែតើលោកសោះអញ្ចឹងខ្លួនឯងនឹងឯងជាអ្នកកាន់សិល5ក៏ខ្លួនឯងសិល8ខ្លួនឯងសិល10ខ្លួនឯងខ្លួនឯងទាំងអស់សិល4សកម្មវត្ត227ខ្លួនបងដូចនេះនេះខាងបងពិសោធន៍ប្រសំយើងនេះនឹងប្រយ័ត្នភ្លេចសកម្មវត្ត227ដែលចិត្តធម៌សូមមុនច្រើនតិច227ទៅវិញលោរាទុនកាត់ចិត្តធម៌គេក៏ប្រឹងឯងបោះកោនេះធម៌គេធម៌អេមេសតាំងធម៌កុសលាធម៌នេះអត់ខ្លួនឯងបានណាទេថាបងឯងមានគុណធម៌អត់មានទៀតនោះទៅរកហបត្រេនោះធម៌ដែរនេះធម៌ខ្លួនឯងអត់បានចិត្តធម៌គេយូរភ្លេចសខាវត្តមួយទៀតរំគ្រប់អញ្ចឹងបើយើងគិតទៅគួរតែយើងគិតខ្លួនឯងជាងគិតអ្នកដទៃព្រះពុទ្ធសាសនាគឺលើកបដៅសត្វថាមុននឹងគិតគេគឺគិតខ្លួនឯងមុនគិតខ្លួនឯងនឹងខំហានឯនៅក៏គាត់នៅរបងទៅជួយគេបានឯនៅបើសិនជាគ្រប់គ្រាន់ហើយសូមតែជួយគេទៅវារួចខ្លួនយើងហើយចុះកន្លែងទៅជួយគេទៅបាត់ឲ្យយើងបាត់ទៅតើពីបាត់អីអាទៅរួចទេអាហ្នឹងនៅតែជាប់កាត់ដូចទេរាបបាត់ពិធមបើខកពី10000ឆ្នាំដល់ដាច់ស្លឹករៃតែមួយលាក់បាត់ទុកមិនសំដែងប្រហែលអាងអីអញធ្វើខយយូរដែរដល់ពេលស្លាប់ទៅកើតទៅជំនាញមិនលាកមិនតិចតាំងពីពុទ្ធកសបៈមកទល់គ្នានឹងពុទ្ធប្រសំណាក់ពុទ្ធមកចន្លោះពុទ្ធកើតជំនាញនឹងគិតគេមកគិតខ្លួនឲ្យគេអត់ទៅសម្ដែងបញ្យល់ឲ្យគេអត់ទៅខ្លួនឯងបាត់អស់នេះនឹងគឺខ្លួនឯងទៅជាមុខខែចឹងបើគិតគេគិតខ្លួនឯងគិតសិល5សិល3សិល10សិល4អវត្ត227សមាធិខ្លួនឯងបញ្ញាខ្លួនឯងហើយសូមតែប្រាប់ទៅដល់តែគេធ្វើតាមវិញនឹងយើងបានអ្នកបានផលលោកក្នុងបរិក្នុងកុសលចឹងវាស្រេចទៅលើខ្លួនទាំងអស់មានអីធំជាងខ្លួនទេកាលណាបើសិនជាយើងខំប្រឹងអប់រំចិត្តដល់ពេលលទ្ធផលបានយ៉ាងម៉េចទៅព្រះសម្ដែងថាបានសុខចិត្តតាំងសុខាវហੰចិត្តដែលគេទូនមានបានហើយនាំសុខមកចិត្តតាំងគុណតាំងសុខាវហੰចិត្តដែលគេគ្រប់គ្រងអស់ហើយនាំសុខមកណាពាក្យថាតាំងទូនមានពាក្យថាគុណតាំងគ្រប់គ្រងជាគ្រប់គ្រងហើយបើពូកបីរឿងផ្សេងមនុស្សរឿងសត្វនេះរឿងចិត្តនេះគ្រប់គ្រងចិត្តជានាមបឋមចិត្តនឹងអត់មានរូបសម្រាប់កាន់អត់មានកសម្រាប់ច្បាច់អត់មានដៃសម្រាប់ចោអត់មានជើងសម្រាប់ទៀតចិត្តជានាមបឋមដែលកើតលុតតាមខ្សែតាមផ្លូវទាំង9នៃជាចំណងដាកាយហើយចិត្តនេះចិត្តនឹងវាកើតលុតតាមជា9ចឹងវាអត់មានស្អីសម្រាប់កម្មដែលស្បាត់ទេអញ្ចឹងវិធីអរំចិត្តមានយកចិត្តទៅចងនឹងកម្មដ្ឋានយកចិត្តទៅចងនឹងកម្មដ្ឋានបានកម្មដ្ឋានលោកប្រែថាជាឧបាយសម្រាប់ទូលានចិត្តឬទីតាំងសម្រាប់បកលចិត្តឬក៏ជាអារម្មណ៍សម្រាប់ចងចិត្ត
ជាកម្មដ្ឋានអញ្ចឹងកម្មដ្ឋានចំពោះមុខដែលយើងយល់ទៅជំរឿនក្នុងទីនេះគឺមានកម្មដ្ឋាន5ទី1ពុទ្ធិទេតម្កល់ចិត្តជាក្នុងព្រះពុទ្ធបាតទី2ធម្មមានទេតម្កល់ចិត្តជាប្រកបប្រកបទី3សង្ឃានទេតម្កល់ចិត្តជាប្រសងប្រកបទី4សីលានទេរក្សាសតប្រកបទី5អាណាបានទេរហទេចូលនេះនឹងនិយាយពីអស់លោកអ្នកប្រតិបត្តិធម៌មានកម្មដ្ឋាន5នេះយកចិត្តនឹងទៅចងនឹងព្រះពុទ្ធយកទៅតាក់នឹងគុណព្រះពុទ្ធយកទៅតាក់នឹងគុណព្រះធម៌តាក់នឹងគុណព្រះពុទ្ធចិត្តនឹងពនាមទេវតោចក្រវារហង្សសម្មាសម្ពុទ្ធោជាចរណសម្បណ្ណោសុខតោលោកវិទូរសរោវិជ្ជមសារហេតថាទេសរំពុទ្ធពុទ្ធទេចងបថចងខំពុទ្ធ6បទចងបសំមានស្បាខាតតជាដើមសំចងបសំចងគុណបសំ9សូរិបណ្ណាជាដើមចងសិលពិចារណាថាប5 3 10ចងអាណាបានទេគឺដល់អរហន្តទេចូលចងយូរទៅវាកើតបាមកចេះនឹងបេទេពួកក្នុងអាណាបានទេនឹងមានទឹកដកមានគុណជាតិគេហៅបើយើងនិយមពី7វិញមានទឹកផ្អែមមានជាតិផ្អែមជាគ្រឿងក្រេបបើយើងយកពីអាណាបានទេវិញគឺមានបាមកចេះនឹងបេទេបសុទ្ធិសុខៈនិងសមាធិបើថាទៅចូលយូរទៅរៀនគូស្លាប់មុខស្លាប់មកបើយូរទៅឆ្អែតកាយឆ្អែតចិត្តស្រួលកាយស្រួលចិត្តរីកកាយរីកចិត្តស្រាលកាយស្រាលចិត្តដែកកាយដែកចិត្តបើយូរស្ងប់កាយស្ងប់ចិត្តបើយូរស្រួលកាយស្រួលចិត្តបើយូរចិត្តស្ងប់ចិត្តហើយពិចារណាចាំសុខាតាលះបង់សេចក្តីប្រកាន់មិនប្រែប្រួលទៅតាមចង្វាក់នៃសង្ខារធម៌ដែលកើតលុតក្នុងលោកនេះនេះសុខទៅនឹងចិត្តតាំងគុតតាំងសភាវៈព្រោះចិត្តអស់ប្រកាន់ចិត្តមានអបិទេនឹងសុខរស់នៅក្នុងបច្ចុប្បន្នហើយមិនប្រកបប្រកាន់នឹងអារម្មណ៍ព្រោះដឹងថាវាជានិច្ចទុក្ខអនត្តាចិត្តតាំងគុតតាំងសភាវៈចិត្តតាំងតនតាំងសភាវៈប្រព្រឹត្តល្អហើយទូមានល្អហើយនឹងបានសុខហើយនេះបានសុខតាមផ្លូវណាបានទេហើយសុខមកទៀតតែរៀបស្លាប់មិនវែងទេយល់យោចាស់ខំកំណាបាទៅរៀបស្លាប់មិនវែងទេស្លាប់ដូចនេះនោះដូចកុហកបាយពុលចឹងមកពុលបាយរៀបស្លាប់សមូលចោលទៅប្រតិបត្តិទៅកើតខាងសួរសុខតិបរាយនោះបានសុខទៅក្នុងបានកើតខាងសួរបើចិត្តបានពៀនចិត្តរៀមតន់ពៀនចិត្តក្រោយពៀនចិត្តនេះចិត្តក្រោយមិនតន់ពៀនចំណន់ប្រតិអាវិត្រៃដែលលោកបានស្លាប់ក្នុងបដកម្មនេះជាញាក់ផលការពីកិច្ចប្រតិបត្តិដល់យើងប្រតិបត្តិចេះទៅយើងយកធននឹងឯងក៏យកផ្ញើនឹងចាយយកទៅផ្ទះចេះហើយដល់ថ្ងៃនេះចាយអង្គុយចេះដាក់ចិត្តចេះធ្វើសិលចេះជំនឿកម្មដ្ឋានចេះការបេតិការបាមកចិត្តការសុខៈការសមាធិវិចារនៃអរិចੰសុខាសាចេះត្រឡប់ទៅផ្ទះវិញទៅចំបើទៅដល់ធ្វើការបដាចម្បើបដាធ្វើស្រែបដាពេលឈប់ឡើងអង្គុយកម្មដ្ឋានស្បាយបដាចម្បើបដាដាំតសក់បដាចម្បើបដាទុំទៅបដាចប់ទៅអង្គុយកម្មដ្ឋានដល់ហើយទៅមកយប់មិនបានម្ដងឬក៏ពីរដងណាដើម្បីថែទាំធនកុំឲ្យបាត់យកបនយកកសលឲ្យប្រុងព្រៀបខ្លួនរៀបចំសេចក្តីស្លាប់ចិត្តចូលដល់ហើយព្រោះលើនៅជិតអាយុដល់75នេះកាប់ហើយបានដល់40000ឆ្នាំទៅពុទ្ធខសាទេនឹងយើងឃ្លាតទៅយកធនទៅរក្សានៅតាមផ្ទះដល់ពេលខែចូលរៀនម្ដងទៀតរៀនតទៀតទៅដល់ពេលបាផងក៏ទៅឈប់ទៅរកទីទៅចាំជីវិតទៅនិយាយណាប្រចាស់ចាស់ទៅពេលចឹងមិនរកទីចឹងនៅវត្តរហូតទៅនៅក្នុងមួយឆ្នាំទៅសកំពុងតាឡាចឹងជាប់ពី10ខែទៅហើយបើថាទៅតាក់វែងតែលំងទៅអត់វិញបានទៀតហ្នឹងបកឡប់ទៅហើយវិញគឺប្រែធ្វើការទីជើងដោរៀងឡើងស្វែងគុំព្រះឲ្យដេកព្រលឹមឡើងស្វែងគុំព្រះដល់ទីទៀតទៅអានឹងបានអត់អីទេទីពិតអ្នកខ្លួនឯងទីពិតខ្លួនឯងដល់ពេលស្លាប់ទៅយើងមើលមានណាយទៅរួចក៏ពុទ្ធគោអីផ្សេងប្រតិបត្តិនឹងយកបានទេចោលហើយតែហើយជំនាញវិញ្ញាណមួយទៀតដែលតែទៅតាមយថាខាសពេសតាមរិសន្តេបរិមាសង្ឃជីវសង្ឃថាកម្មកមិសនបញ្ញាបរមជានិយមបរធម្មតាបញ្ញាកម្មសុខ
សត្វទាំងឡាយដែលគួរជាងការស្លាប់គ្រប់នេះព្រោះថាជីវិតរបស់សត្វទាំងឡាយសត្វតែមានសេចក្តីស្លាប់ដែលខាងក្រុមសត្វគ្រប់ប្រការយ៉ាងជឿសំណាយដែលកាន់យកទៅផលបុណ្យផលបាបហើយទៅតាមថាកម្មធ្វើដល់អំពើល្អអាក្រក់ធ្វើបាបទៅអ្នកធ្វើបាបស្លាប់ទៅតែកើតរស់ដែលធ្វើបុណ្យ